Krai miền cà bánh bóc xe rấy Praman chỉ chương pi rồi crop pi xùm nạ Cô nẹ thông miên ổng nát Pro chìa bố rốt bàn bóng hành ả rộng phật phấy Nâng khai nhờ rổ áo mình hiên từ lên cầm sán Rư tự bỏ tông nơi phnom kỳ rì rùm tiết nụ tì Chíp mông lên chứa chạy khăn nông cà rô nử ស្នូក្របកំភ្លើងមិនតិចជាង200គ្រាប់ត្រូវបានបន្លឺឡើងយ៉ាងកងរំពងនៅយប់ថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021ដែលលឺចេញពីក្នុងពិធីខួបកំណើតមួយស្ថិតនៅចំណុចផ្ទះលំហែភូមិថ្មីចំការតែឃុំចំបក់ស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺធ្វើឲ្យប្រជាពលរដ្ឋដែលរស់នៅក្បែរនោះរួមទាំងភ្ញៀវទេសចរដែលទៅលេងកំសាន្តនៅទីតាំងក្នុងភ្នំគិរីរម្យ មានការផិតភ័យនិងតក់ស្លុតជាខ្លាំងរួមទាំងសំងំនៅក្នុងផ្ទះនិងតង់រៀងរៀងខ្លួនតាមការឲ្យដឹងពីសំណាក់ប្រជាពលរដ្ឋនិងការកំណត់នៅមុខសញ្ញាពីសមត្ថកិច្ចបានឲ្យដឹងថាទីតាំងផ្ទះលំហែជាកម្មសិទ្ធិរបស់ឈ្មោះឆាយភេទប្រុសអាយុប្រហែល28ឆ្នាំរស់នៅរាជធានីភ្នំពេញតាមការឲ្យដឹងជាកូនអ្នកធំមានអំណាចមួយរូបផងដែរ យ៉ាងណាមិញក្រោយពីមានការបាញ់បោះសេរីដែលតែងទៅកើតមានឡើងនៅបរិវេណផ្ទះខាងលើនៅពេលដែលមានការជួបជុំម្ដងម្ដងនោះនៅព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021កម្លាំងសមត្ថកិច្ចចម្រុះបានចុះទៅពិនិត្យនៅនឹងកន្លែងកើតហេតុផ្ទាល់តែម្ដងយោងតាមរបាយការណ៍បានឲ្យដឹងថានៅវេលាម៉ោង8ព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2021កម្លាំងជំនាញបានបង្កើតគណៈកម្មការដែលមានការចូលរួមពីសំណាក់អាជ្ញាធរឃុំមន្ត្រីបរិស្ថាន និងកំពុងរៀបអវត្តដើម្បីធ្វើការស្រាវជ្រាវពាក់ព័ន្ធករណីបាញ់បោះសេរីកាលពីថ្ងៃទី11ខែវិច្ឆិកាប្រភពពីប្រជាពលរដ្ឋបានឲ្យដឹងថានៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2021វេលាម៉ោង ប្រហែលជាជិត20នាក់មានស្រីមានប្រុសមកចូលរួមផឹកស៊ីផងដែរពេលគាត់កំពុងសម្រាកស្រាប់តែនៅវេលាម៉ោង9ថ្ងៃខែឆ្នាំដដែលពួកគាត់បានលើសូរសម្លេងកំភ្លើងបន្តបន្ទាប់នៅក្នុងកម្មវិធីតែពួកគាត់មិនបានចេញមើលទេព្រោះខ្លាចមានគ្រោះថ្នាក់ហើយពួកគាត់ក៏ប្របានដឹងថាអ្នកណាជាអ្នកបាញ់ដែរហើយពួកគាត់បាននិយាយបន្តថាកន្លងមកឲ្យតែម្ចាស់កម្មវិធីមានកម្មវិធីផឹកស៊ីគឺតែងតែមានការបាញ់បោះកំភ្លើងលេងជាហោហែផងដែរ ចំណែកប្រជាពលរដ្ឋម្នាក់ទៀតដែលរស់នៅក្បែរទីតាំងកើតហេតុខាងលើបានឲ្យដឹងថានៅវេលាម៉ោង4:04កន្លះឬក៏កំពុងធ្វើការជាកម្មករនៅចំណុចក្រោយផ្ទះរបស់ឈ្មោះឆាយក៏ឃើញឈ្មោះឆាយឈរកាន់កំភ្លើងខ្លីបាញ់ឡើងទៅលើប្រហែលជាដល់គ្រាប់ខណៈពេលដែលកំពុងផឹកស៊ីជាមួយមិត្តភក្តិគាត់ប្រហែលជា7ទៅ8នាទីនៅម៉ោង5 ពេលចប់ម៉ោងការងារប្រជាពលរដ្ឋក៏បានត្រឡប់ទៅផ្ទះរបស់គាត់វិញយ៉ាងណាមិញក្រោយការចុះពិនិត្យជាក់ស្ដែងនៅកន្លែងកាត់ហេតុកម្លាំងសមត្ថកិច្ចចម្រុះបានរកឃើញសម្បកគ្រាប់កំភ្លើងខ្លីចម្រុះចំនួន116គ្រាប់សម្បកគ្រាប់កំភ្លើងអឹម16ចំនួន53គ្រាប់និងសម្បកគ្រាប់កំភ្លើង AK ចំនួន 55គ្រាប់នាងខ្ញុំអានស្រីណែតពីសារព័ត៌មាន Swift News និង Best TV ជីបមុងឡែនជឿជាក់ក្នុងការរស់នៅ Swiss News Best TV ព័ត៌មានក្នុងដៃអ្នក ប៉ុន្មានខែបន្ទាប់ពីរដ្ឋាភិបាលបានប្រកាសផ្អាកបំណុលរបស់កសិករ ឥឡូវនេះកសិករថៃមានរឿងត្រូវប៉ាន់មួយទៀតហើយដោយសារតែរដ្ឋាភិបាលបានធ្វើរឿងមួយនេះ ស្រាបៀរកម្ពុជា Premium Draft រសជាតិស្រស់បំផុត គណៈរដ្ឋមន្ត្រីរបស់ប្រទេសថៃបានអនុម័តថវិកាចំនួន 56,000,000 លៀនបាត ដែលស្មើនឹង 1.55,000,000 ដុល្លារ ដល់កសិករនិងបានដំឡើងថ្លៃស្ករនៅក្នុងស្រុកចំនួន 10% នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន CNA អ្នកនាំពាក្យរដ្ឋាភិបាលបាននិយាយថាវិធានការនេះសម្រាប់ប្រជាកសិកររួមមានការចែកប្រាក់ចំនួន 1,000 បាតសម្រាប់កសិករក្នុងមួយរៃប៉ុន្តែមិនលើសពី20រៃនោះទេ គម្រោងនេះត្រូវបានគេរំពឹងថានឹងផ្តល់អត្ថប្រយោជន៍ដល់គ្រួសារចំនួន 4.68 លានគ្រួសារកម្មវិធីគាំទ្រនេះគឺបន្ថែមពីលើប្រាក់កម្ចីចំនួន 55,000,000 បាត ដែលត្រូវបានអនុម័តកាលពីសប្តាហ៍មុនដើម្បីជួយកសិករដែលរងគ្រោះដោយសារតម្លៃទាប
Cảm ơn các bạn đã theo dõi và hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. ចកម្មភាពនេះបានធ្វើឡើងប៉ុន្មានសប្តាហ៍បន្ទាប់ពីរដ្ឋាភិបាលបានផ្លាស់ប្តូរការឡើងថ្លៃ20%នៃតម្លៃស្ករក្នុងស្រុកនិងបានចាត់ថ្នាក់វាជាទំនិញដែលអាចគ្រប់គ្រងបានដែលទាមទារការអនុម័តបន្ថែមសម្រាប់ការនាំចេញឲ្យលើសពី1តោន រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មលោកភូមិធម្មវិឆាយាឆៃបានប្រាប់អ្នកយកព័ត៌មានថា នេះគឺជាសកម្មភាពសមស្របដោយគិតគូរពីការចំណាយរបស់កសិករដាំអំពៅ គួរបញ្ជាក់ថាប្រទេសថៃជាប្រទេសនាំចេញស្ករធំទីពីររបស់ពិភពលោកបន្ទាប់ពីប្រទេសប្រេស៊ីល ទិន្នន័យរបស់រដ្ឋាភិបាលបង្ហាញថាទិន្នផលស្ករសរបស់ប្រទេសថៃបានរងការវាយប្រហារដោយសារគ្រោះរាំងស្ងួតហើយប្រទេសនេះត្រូវបានគេរំពឹងថានឹងផលិតបាន 8 តោននៅក្នុងឆ្នាំនេះដែលក្នុងនោះ 2.5 លានតោននឹងត្រូវបានប្រើប្រាស់ក្នុងស្រុកនិង 5.5 លានតោននឹងត្រូវបាននាំចេញ កាលពីឆ្នាំមុនប្រទេសនេះបាននាំចេញស្ករសចំនួន 7.69 លានតោន នាងខ្ញុំសានលីម៉ាពី Swift News និង Best TV ពេស្ជ្ជៈពើកម្លាំងវើបង្កើនធម្មពលដល់រាងកាយភ្លាមៗបន្តធ្វើការឥតឈប់ឈរពេស្ជ្ជៈពើកម្លាំងវើបង្កើនធម្មពលឥតឈប់ឈរ Swift News Best TV ព័ត៌មានក្នុងដៃអ្នក ខណៈដែលប្រទេសជាច្រើនរឹតបន្តឹងលើការប្រើប្រាស់បណ្ដាញសង្គម TikTok ប្រទេសមួយនេះបានដាក់បំរាមលើបណ្ដាញសង្គមមួយនេះក្រោមហេតុផលមួយដែលនឹកស្មានមិនដល់ ប្រទេសនេប៉ាល់បាននិយាយថាខ្លួននឹងហាមឃាត់ការប្រើប្រាស់បណ្ដាញសង្គម TikTok ដោយលើកឡើងពីផលប៉ះពាល់អវិជ្ជមានរបស់កម្មវិធីនេះទៅលើភាពសុខដុមនៅក្នុងសង្គម វេទិកាចែករំលែកវីដេអូ ដ៏ពេញនិយមដែលមានអ្នកប្រើប្រាស់ប្រចាំខែប្រហែល 1000 លាននាក់ បានប្រឈមមុខនឹងការរឹតបន្តឹងនៅក្នុងប្រទេសជាច្រើនសម្រាប់ការបំពានច្បាប់ទិន្នន័យ និងសម្រាប់ហេតុផលដែលប៉ះពាល់អាចបង្កគ្រោះថ្នាក់ដល់យុវជន រដ្ឋមន្ត្រីក្រសួងទំនាក់ទំនងនិងបច្ចេកវិទ្យាព័ត៌មានលោកស្រីរេខាសម៉ាបាននិយាយថា ការសម្រេចចិត្តហាមឃាត់នេះត្រូវបានធ្វើឡើងហើយអាជ្ញាធរពាក់ព័ន្ធកំពុងដោះស្រាយបញ្ហាបច្ចេកទេស លោកស្រីសាម៉ាបាននិយាយថាការសម្រេចចិត្តនេះត្រូវបានធ្វើឡើងដោយសារតែ TikTok ត្រូវបានគេប្រើជាប្រចាំដើម្បីចែករំលែកមេតិការដែលរំខានដល់សុខុមាលភាពសង្គមនិងរំខានដល់រចនាសម្ព័ន្ធគ្រួសារនិងទំនាក់ទំនងសង្គមទោះបីជាយ៉ាងណាលោកស្រីមិនបានបញ្ជាក់ពីអ្វីដែលជំរុញឲ្យមានការហាមប្រាមនោះទេប៉ុន្មានម៉ោងបន្ទាប់ពីការសម្រេចចិត្តនេះត្រូវបានផ្សព្វផ្សាយជាសាធារណៈ វីដេអូស្ដីពីការហាមប្រាមមានអ្នកចូលមើលរាប់ពាន់អ្នកនៅលើបណ្ដាញសង្គម TikTok លោកកាកែនថាប៉ាមេដឹកនាំគណៈបកសម្មាជនេប៉ាល់ដែលជាផ្នែកមួយនៃក្រុមចម្រុះដែលកំពុងកាន់អំណាចបាននិយាយថាចេតនារបស់រដ្ឋាភិបាលហាក់ដូចជាកំពុងរារាំងសេរីភាពនៃការបញ្ចេញមតិរបស់ប្រជាជនការសម្រេចចិត្តនេះបានកើតឡើងប៉ុន្មានថ្ងៃបន្ទាប់ពីប្រទេសនេប៉ាល់បានណែនាំសេចក្តីណែនាំដែលតម្រូវឲ្យប្រព័ន្ធផ្សព្វផ្សាយសង្គមដែលកំពុងប្រតិបត្តិការនៅក្នុងប្រទេសដើម្បីបង្កើតការិយាល័យរបស់ខ្លួនគួរបញ្ជាក់ថា TikTok គឺជាវេទិកាសង្គមដែលមានអ្នកប្រើប្រាស់ច្រើនជាងគេលំដាប់ទី6នៅលើពិភពលោក នេះបើយោងតាមភ្នាក់ងារទីផ្សារVR Social ប្រទេសជាច្រើនបានស្វែងរកការរឹតបន្ទឹងការគ្រប់គ្រងលើប្រព័ន្ធផ្សព្វផ្សាយសង្គមមួយនេះដោយសារតែផលប៉ះពាល់ដ៏មានសក្តានុពលរបស់បណ្ដាញសង្គមមួយនេះទៅលើកុមារនាងខ្ញុំសានលីម៉ាពី Swift News និង Best TV Jeep Mongland ជឿជាក់ក្នុងការរស់នៅ Baka មាន Taurin Royal Jelly និង Yinsen Kore Baka Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបាន Baka លើសពីភេសជ្ជៈប្រើកម្លាំង ទឹកបរិសុទ្ធ Blue Sea ទឹកអង់ទីអុកស៊ីដង់ជាទឹករ៉ែធម្មជាតិ 100% ទំនាក់ទំនងទូរស័ព្ទលេខ 087 332 938 077 353 066 Swift News Best TV ព័ត៌មានក្នុងដៃអ្នក